ចុះមិត្តភក្តិខានជួបគ្នាយូរហើយយើងមកជួបជុំគ្នានៅហ្នឹងហ្មងទៅណាមួយកន្លែងយើងធ្លាប់ញ៉ាំនៅហ្នឹងវា halal របស់យើងស្រួលញ៉ាំហើយអ្វីដែលសំខាន់មិត្តភក្តិយើងខានជួបគ្នាយូរហើយយើងញ៉ាំអីរបស់ណាឆ្ងាញ់ឆ្ងាញ់អីចឹងទៅអញ្ចឹងណា អញ្ចឹងអាម៉ែឯងថ្ងៃហ្នឹងផេមែនផេមែន អើថ្ងៃហ្នឹងផេតើហើយថ្ងៃហ្នឹងចង់ស៊ីអីដាក់ទៅហៅមកស្រឡាញ់មិនចឹងណាអាដាក់ឥឡូវនេះណាអញឃ្លានអញចាំឯងរៀងយូរដែរហើយមកដល់មុនអញទៅឥឡូវតោះលេងមកតោះ អូមិនឥឡូវទៅជាប់ដៃតិចណាតោះឥឡូវនំគ្នាញ៉ាំមកញ៉ាំ អាតោះតោះ មកគ្រីញ៉ាំទឹកសិនណាប្រយ័ត្នអួល អរគុណ តើលុក មានកណ្ដាស់ អូក្តាស់មែនបងនេះណែណែបងក្តាស់ មិនអាគ្រីវាអត់ដៃមែនបានឯងចេះតែចាក់ទឹកឲ្យផងកណ្ដាស់ឲ្យផងយកកណ្ដាស់ឲ្យផងនឹងវាមិន អូនគ្រាន់តែយកក្តាស់ឲ្យចាក់ទឹកឲ្យគាត់តាឲ្យបែងថៃហ្នឹង ថៃមិនវាសមអត់អាគ្រីមិត្តភក្តិបងមិនបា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 នត្រូវចាក់ទឹកឲ្យវាឲ្យយកយកកណ្ដាស់ឲ្យវាទៀតហ្នឹងវាអត់ដៃមែនបើខ្ញុំដឹងថាមកឃើញរូបភាពចឹងចឹងខ្ញុំមិនមកទេនេះហើយគេថាមិត្តក្បត់សង្សារផុតហ្នឹង ហើយបែងនិយាយដល់ណាទៀតអីគិតអីហ្នឹង ធ្វើនឹងខ្លួនឯងហើយ អឺមិនគ្រាន់តែយកក្តាស់យកទឹកឲ្យមិត្តភក្តិប៉ុណ្ណឹងសោះយូរយូរទៅផ្ចាំមិត្តភក្តិខ្លួនឯង អានេះប៉ុណ្ណឹងក៏ប្រច័នឯងដែរតែតលងគាត់សិនទៅ មើលទៅលងគាត់សិនណាបែងបែងគួយញ៉ាំត អឺអញជឿហ្មងអានេះ បេសកកម្មយើងជោគជ័យទៀតអូន ខាងមកបងបង ដូចបងមិនបាយបាយអារ៉ាប់សាច់កាហ្វេមួយជាតិណាដាក់ឥឡូវ ឥឡូវយើងទៅបង ឆ្អែតហើយរួចរួចមកពេលទេទុកឲ្យវាជិះនេះ តុកហើយពីណាវាឆ្លងនេះយូរម៉េចគេបាយអត់ទាន់គិតលុយមកនេះបាយប្រពេបាយផ្លូវមន់បាយស្លាប់មន់ស្រួលថ្លៃងាប់ហ្នឹងវាមិនដឹងអាណាថាផេអញដល់ពេលឥឡូវវាឆ្លងគ្នាដល់ស្អែកអញមិនត្រូវអញផេពួកវាវិញណាអញអញមើលទៅបែបអស់ច្រើនទេអញមានលុយមកពីណាបងគិតលុយមួយបង អឺបងបងគិតលុយមែនបង បាទបងគិតលុយមួយបងអស់ប្រហែលទាំងអស់ហ្នឹង បាទបងទាំងអស់ហ្នឹងអស់16ដុល្លារ5កាក់បង ហ៎អស់ប្រហែលបងអស់ប្រហែល អស់16ដុល្លារ5កាក់បង អឺទាំងអស់អស់តែ16ដុល្លារ5កាក់ឯងហើយទូថ្លៃមកបងខ្ញុំញ៉ាំបាយអារ៉ាប់សាច់កាហ្វេផងសាច់កាហ្វេមាន់ផងស្លាបមាន់ផងនេះ បាទបងទាំងអស់ហ្នឹងអស់តែប៉ុណ្្នឹងទេបងព្រោះបាយអារ៉ាប់សាច់កាហ្វេមួយចានអស់តែ7ដុល្លារទេបងហើយបាយអារ៉ាប់សាច់មាន់មួយចានអស់តែ3ដុល្លារទេបងហើយទាំងទឹកទាំងនំដែលបង order ហ្នឹងទាំងអស់ហ្នឹងគឺអស់តែ16ដុល្លារ5កាក់ទេបង អូខ្ញុំស្មានថាអស់30 40ដុល្លារតើបង អូយអត់ទេបងបាយអារ៉ាប់ហាងខ្ញុំតម្លៃធូរថ្លៃទេបង បានចេញខ្ញុំសុំ QR code មួយមកបងអូខ្ញុំភ្លេចមើលបង sorry.